កូរ៉េខាងជើងនៅថ្ងៃអាទិត្យនិយាយថាការអត្ថាធិប្បាយកាលពីពេលថ្មីៗនេះរបស់ប្រធានាធិបតីអាមេរិកលោក Joe Biden និងក្រុមមន្ត្រីនៃរដ្ឋបាលរបស់លោកបានបញ្បង្ហាញយ៉ាងច្បាស់ថាទីក្រុង Washington នៅតែរក្សាគោលនយោបាយអហិភិបចំពោះទីក្រុងព្យុងយ៉ាងដែលបាន d ំរើឲ្យកូរ៉េខាងជើងត្រូវតែຈັດវិធានការឆ្លើយតបនេះបើយតាមប្រព័ន្ធផ្សព្វផ្សាយហាកាត់ថា KCNA- ស្រង់ជើងផ្សាយដែលទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី2ខែឧសភា ឆ្នាំ2021ប្រតិកម្មរបស់ក្រមមន្ត្រីកូរ៉េខាងជើងនៅក្នុងសក្តីស្ដង់ការដែលត្រូវចេញផ្សាយជាបន្តបន្តដោយប្រព័ន្ធផ្សព្វផ្សាយរដ្ឋ KCNA កាត់មានឡើងបន្ទាប់ពីសេតវិមានក াল ពីថ្ងៃសុក្រកន្លងទៅបាន អង្គថាខ្លួនបានបញ្ជាក់ទាំងស្រុងក្នុងការត្រួតពិនិត្យ lang វិញនៃគោលនយោបាយពាក់ព័ន្ធនឹងកូរ៉េខាងជើងនៅក្នុងសេចក្តីថ្លែងការណ៍មួយដាច់ដល់លោកណែនាំពីក្រសួងការបរទេសកូរ៉េខាងជើងម្នាក់ក៏បានចោទប្រកាន់ផងដែរថាទីក្រុងវ៉ាស៊ីនតោនបានប្រមាថកិត្តិយសនិងសេចក្តីថ្លែងការណ៍របស់លោកគីមជុងអ៊ុនតាមរយៈការិយាគុនស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកូរ៉េខាងជើងក៏បញ្ជាក់ថានៅក្រោមគោលនយោបាយថ្មីលោក Joe Biden បានដាក់ចេញយុទ្ធសាស្ត្រថ្មី មួយដើម្បីដាក់សម្ពាធឲ្យកូរ៉េខាងជើងបោះបង់ចោលអាវុធនុយក្លេអ៊ែនិងមីស៊ីលប៉ាឡេស្ទិកតែបញ្ជាក់ថាលោកនឹងមិនជួបចចាជាមួយលោកគីមចុងអ៊ុនដោយងាយងេះនោះទេ